넌 포기하고 싶은 꿈 천천히 오래 걷고 싶어 until the end of time 지금 난 간절히 원해. OK សួស្តីអ្នកនាងខ្ញុំមានជាមួយនឹងរឿងម្លំខ្លួនធ្វើប្រពន្ធចុះរបស់ព្រះហូខើដែលជា chapter ទី61ដែលជាភាពតរបស់យើងហ្នឹងហើយនិយាយទៅរឿងនេះវាវាថា sad រហូតហ្មងណាវាដល់ថ្ងៃវា sad ទៀតហើយឲ្យទៅមើលរឿងនេះមានអារម្មណ៍ថា stress ហ្មងម្ដងម្ដងចង់គប់ទូរស័ព្ទចោលជិះកុំឲ្យខាតពេលវេលាយូរទៅនឹងរឿងតំណងនេះ Let's go. សៃហឹងក៏បានកាត់នៅក្នុងបន្ទប់របស់សេនយូយើងនិយាយទៅក៏គាត់បានប្រាប់ឲ្យលោកតើបៃហ្នឹងណាគឺនាំប្តីរបស់គាត់នឹងទៅផ្ទះវិញហើយគាត់សុំលា ហុងលីហើយនឹងលោកសុនហើយគាត់ក៏បាននិយាយថាគាត់ក៏បានរៀបចំជាមួយលបងមួយហ្នឹងគឺទុកឲ្យមេបញ្ជាការដែរសេហឹងក៏បានកាត់នៅពេលអតីតកាលដែរសេនយុរបស់យើងហើយនឹងលោកចាត់លោកបញ្ចបញ្លោកបណ្ឌិតវិលោកវិជ្ជបណ្ឌិតព្រះអង្គហើយកាលពីសេនយុរបស់យើងនឹងយុ3ឬ4ឆ្នាំហ្នឹងក៏គាត់បានរត់គេចពីស្រុកកំណើតរបស់គាត់ជាមួយនឹងបាយម្ដាយឪពុករបស់គាត់ហើយស្រាប់តែពេលនោះក៏មានឃាតករមួយដូចជាបានស្លាប់ម្ដាយឪពុករបស់គាត់ ដោយសារតែហេតុការណ៍ហ្នឹងដែរដែលធ្វើឲ្យសិនយុរបស់យើងទៅជាមនុស្សដែរលក្ខណៈថាវាបាក់និយាយដូចចឹងគ្រូពេទ្យរបស់យើងហ្នឹងគឺចង់ព្យាបាលសិនយុរបស់យើងដោយសារមានបញ្ហាអញ្ចឹងប៉ុន្តែសិនយុយើងគិតថាមនុស្សដូចជាគាត់ហ្នឹងគឺវាអត់ស័ក្តិសមនឹងការព្យាបាលហ្នឹងទេដោយសារគាត់ហ្នឹងគឺជាមនុស្សដែលកំពុងនឹងស្លាប់អញ្ចឹងរាល់ដងដែលសិនយុយើងគឺតែងតែបំពេញអ្វីមួយហ្នឹងគឺគាត់ចង់ធ្វើឲ្យវារួចរាល់មុនពេលដែលគាត់នឹងស្លាប់អីចឹងវាដូចជាការធ្វើអ្វីមួយជាលើកចុងក្រោយរបស់គាត់នៅជីវិតរបស់គាត់ណាហើយគាត់ក៏បានបំពេញការងារទាំងអស់នោះដែរធ្វើឲ្យទីបំផុតហ្នឹងគឺគាត់មានអារម្មណ៍ថាសុខស្រួលមានអារម្មណ៍ថាស្រួលចិត្តជាងមុនណាអារម្មណ៍វារៀងស្រួលចិត្តតែទៅពេលនោះក៏មានអ្នកបដាម្នាក់ហ្នឹងគឺគាត់បានហៅសិនយូយើងដោយសារតែមេបញ្ជាការបានកោះហៅគាត់ឲ្យទៅជួបយើងសិនយូរបស់យើងក៏បានគិតថាគាត់នឹងប្រហែលជាត្រូវលេបអាថ្នាំដែលអាតានឹងឲ្យគាត់អាការពិភាក្សាមួយអាតានឹងឲ្យគាត់ហ៎ ឲ្យគាត់ស្លាប់មេបញ្ជាការឲ្យឲ្យថ្នាំឲ្យសេនយូយើងលេបទៀតចឹងនៅមុនពេលដែលគាត់បានទៅជួបមេបញ្ជាការគឺគាត់បានលេបថ្នាំនឹងមួយបាត់ហើយដូច្នេះអ្វីគ្រប់យ៉ាងនឹងបញ្ចប់សេយើងក៏បានកាន់នៅក្នុងវិមានរបស់មេបញ្ជាការខាងជើងចឹងមេបញ្ជាការយើងមិនតបាត់កាច់ទេគឺគាត់នៅរស់ធម្មតាគ្រាន់តែមានរបួសបន្តិចបន្តួចនៅកន្លែងពោះហ្នឹងហើយតែយើងមើលទៅគាត់ដូចជារៀងខឹងសម្បាបន្តិចមើលទៅមានអារម្មណ៍ថាគួរឲ្យនៅតិចតិចយូថ្ងៃនេះខ្ញុំបានទៅជាយទីក្រុងខាងលិចដើម្បីជួបអ្នក ប៉ុន្តែខ្ញុំត្រូវបានពួកឃាតករវាយប្រហារបើទោះបីជាខ្ញុំបានត្រូវរបួសខ្លះក៏ដោយខ្ញុំបានសម្លាប់ពួកគេទាំងអស់តើពេលនោះអ្នកនៅឯណាតើអ្នកនៅលើផែនដីនៅពេលនោះមែនទេចុះបើ admin អានទៅលើការកាត់បោសិនយុរបស់យើងហ្នឹងគឺគាត់មានអារម្មណ៍ថាគាត់អត់បានបញ្ជូនអាពួកឃាតករហ្នឹងទៅធ្វើឃាតអឺមេបញ្ជាការយើងហ្នឹងទេវាដូចជាមានជាការមានអ្នកជាពីក្រោយទេយើងក៏មិនដឹងដែរមានអារម្មណ៍ថាវាសាច់រឿងនេះវាវល់ហើយអ្នកនិពន្ធអត់ចូលចិត្ត បង្ហាញហើយចង់កឆាចេញមកភីភីហើយនេះគឺជាផែនការមួយដែលសិនយូរបស់យើងហ្នឹងគឺប្រើវាដើម្បីលេបបែកជាមួយនឹងអាប៉ែហ្នឹង break up, yes. ចាអត់មានសុំជាស្រ័យមុនដោយសារតែបើសិនជាមានមានអារម្មណ៍ថាបកប្រែខុសឬក៏សាច់រឿងខុសអីណាអត់មានសុំជាស្រ័យផងដោយសារអត់មានហ្នឹងគឺធ្វើតាមការសន្ទនារបស់តួអង្គនោះប៉ុណ្ណោះហើយយកមកសង្ខេបឲ្យគ្នាយើងស្ដាប់ពួកគេបានប្រាប់ខ្ញុំថាអ្នកបានបបបញ្ឆោតខ្ញុំមកទៅជួបប៉ុន្តែខ្ញុំមិនបានជឿរឿងហ្នឹងទេអេសែនយូរបស់យើងហ្នឹងក៏បាននិយាយថា ទទួលស្គាល់យេគឺទទួលស្គាល់ថាខ្លួនឯងជាអ្នកធ្វើគឺជាអ្នកក្រងកម្រងការហ្នឹងចេញមកដែលស្ពេនយូរបស់យើងគឺនិយាយមកត្រង់ពេកធ្វើឲ្យព្រះអង្គចាំរបស់យើងឆ្ងល់ថាហេតុអីបានជាសេនយូយើងមិនកុហកបដិសេធវាទៅហើយខ្ញុំនឹងជឿអ្នក អុយអីកុកនេះអីខំដាច់លើចង់ឲ្យខំតុកនៅឲ្យដាច់ធ្វើឲ្យខឹងនេះ តើអ្នកមិនចង់កុហកខ្ញុំផងឬអីហ៎បងនេះសុំក៏សុំឲ្យគេកុហកព្រោះពិបាកទួយកការពិតពេកពីមូលហេតុដែលព្រះអង្គម្ចាស់របស់យើងហ្នឹងគឺឲ្យសេនយូយើងកុហកដោយសារគាត់ពិបាកទួយកខ្លាំងណាស់បាក់លក្ខណៈថាគាត់ស្រឡាញ់សេនយូយើងខ្លាំងមែនតើប៉ុន្តែគាត់នៅស្មានថាសេនយូរបស់យើងហ្នឹងហ៊ានចឹងចូលណាក់សម្រាប់ចិត្តគាត់ណាសម្រាប់ទាំងជីវិតគាត់តែរឿងជីវិតហ្នឹងគាត់អត់សូវខ្វល់ទេសំខាន់អាឈឺចិត្តនេះអារឿងសម្រាប់គាត់គាត់អីទេដោយសារគាត់ជាបេតបខាងជើងគាត់អាចសម្លាប់មនុស្សគាត់អាចតតើបានប៉ុន្តែអាឈឺចិត្តវាខ្លាំងជាងប៉ុន្តែអាប៉ែនេះវាវាទៅឃើញថានៅពេលដែលវាលក្ខណៈថាបញ្ចាំខុសអត់បញ្ចុចខុសរបៀបនៅធុតបាបគេវាយគេផងស្អីផងធ្វើឲ្យគេឈឺចិត្តដូចជាកៅពូនថ្មីហើយយកស្រីថ្មីមកឈឺចិត្តអាហ្នឹងគេមិនដឹងថាគេឈឺទេអាបកាច់យកគេហៅថាមានទៅមានមកហើយសិនយូរមួយនេះក៏បានឆ្លើយយ៉ាងចេះដោយសារតែខ្ញុំហ្នឹងគឺមិនចូលចិត្តកុហកទេខ្ញុំមិនចូលចិត្តកុហកគេកុហកខ្លួនឯងទេហើយសិនយូរមួយយើងក៏ឆ្ងល់ថាអាប៉ិហ្នឹងអត់មានកត់សម្គាល់សង្ស័យអីនៅពេលដែលអានសបត់ហ្នឹងឯព្រះអង្គម្ចាស់មួយយើងក៏បានឆ្លើយតបថាគាត់គឺគាត់សម្គាល់គាត់សង្ស័យដែរប៉ុន្តែដោយសារតែគាត់ទុកចិត្តសិនយូយើងដែលដឹងថាសិនយូយើងគឺមិនធ្វើបាបគាត់ទេ។ ហេតុអ្វីបានជាអ្នកក្បត់ខ្ញុំហ៎ហេតុអ្វីនោះប្រហែលជាខ្ញុំស្អប់នេះតែអ្នកមិនធ្លាប់គិតថាខ្ញុំគឺជាមនុស្សដែលចេះឈឺចាប់មានវិញ្ញាណមានជីវិតនិងមិនចេះមានអារម្មណ៍សោកសៅទេឬនៅពេលនោះនៅពេលនោះដែលអ្នកវាយខ្ញុំខ្ញុំបានគិតថាខ្ញុំគឺជាមនុស្សកខ្វក់អ្នកបានអនុញ្ញាតឲ្យអធិរាជយីយកម្ដាយខ្ញុំទៅក្នុងផែនការនោះផែនការផ្ទាល់ខ្លួនរបស់លោកតើអ្នកតើអ្នកធ្លាប់គិតទេថាខ្ញុំមានអារម្មណ៍យ៉ាងណាខ្ញុំនឹងបកគលវាត្រឡប់ទៅអ្នកវិញរាល់ទុក្ខវេទនាទ្រណកម្មទាំងអស់ដែលអ្នកដាក់មកលើខ្ញុំតើលោកមានអារម្មណ៍យ៉ាងណាចំពោះការក្បត់នេះហឹមពាក្យទាំងនេះនិងរឿងឃាតកម្មទាំងនោះវាគ្រប់គ្រាន់សម្រាប់ឲ្យអ្នកខឹងហើយចឹងមូលហេតុដែលសែនយូយើងព្យាយាមចឹងនេះណាគឺវាមានមូលហេតុមួយទៀតគឺគោលបំណងរបស់សែនយូយើងគឺចង់ឲ្យអាពេជ្រហ្នឹងយកដាវសម្រាប់គាត់ចោលហើយគឺមានតែគេជួយគាត់បានទេហើយគាត់មានសេរីភាពគ្រាន់តែសម្ដីរបស់សែនយូយើងនិយាយចោលធ្វើឲ្យព្រះអង្គម្ចាស់ពជានឹងគឺទន់ជង្គង់ហ្មងប៉ុន្តែសវណ្ណសោគាត់មិនអាចទទួលយកការស្អប់របស់សែនយូយើងបានទេឬស្នាមញញឹមដ៏ធូរស្រាលនៅលើមុខរបស់គាត់គឺវាបានបញ្ជាក់ថាគាត់មានសេចក្តីសុខមានសុភមង្គលដើម្បីតបស្នងគាត់វិញដោយជោគជ័យដូច្នេះអ្នកបានរក្សាទំនាក់ទំនងជាមួយអធិរាជយីដើម្បីបោកខ្ញុំប្រសិនបើខ្ញុំត្រូវបានគេសម្លាប់តើអ្នកនឹងសប្បាយចិត្តទេឬក៏អ្នកមានអារម្មណ៍ថាសោកស្ដាយនៅពីរបីថ្ងៃខាងមុខ អូយចាំតិចចង់ហូរទឹកភ្នែក ខ្ញុំធៀបនឹងស្លាប់ហើយបើសិនជាអ្នកស្លាប់ខ្ញុំនឹងសម្លាប់ខ្លួនដើម្បីនៅជាមួយអ្នកនៅឋាននរក អូយអញចង់ខ្លាចខ្លួនឯងអាសោច ប៉ុន្តែវាគួរឲ្យអាណិតដោយសារខ្ញុំនៅរស់រានមានជីវិតដូច្នេះខ្ញុំមិនអាចនៅជាមួយអ្នកនៅឋាននរកទេយូខ្ញុំពិតជាធ្វើឲ្យអ្នកខកចិត្តខ្លាំងណាស់ខ្ញុំអាចទទួលយកការស្អប់និងឃ្លាតឆ្ងាយពីអ្នកប៉ុន្តែមិនមែនជាការក្បត់ទេ អូយអញលឹកខ្ទេចទូរស័ព្ទអើជេអ៊ំម៉ែអញចុះខ្ទេចទូរស័ព្ទអូយ my baby គ្នានឹងហោ អាចោឆ្លៀតសួរសិនយូយើងថាតើភ្នោរបស់ស្ដេចឈូនៅណាទៀតអាចឆ្កែ ប្រាប់ខ្ញុំខ្ញុំនឹងលើកលែងទោសឲ្យអ្នកឬឬក៏ត្រូវផឹកស្រាពុលសែនយូរបស់យើងក៏ស្រាប់តែចាប់អាកែវស្រាពុលហ្នឹងយកមកផឹកព្រោះពេលហ្នឹងគាត់លែងខ្វល់ដោយសារតែគាត់បានផឹកថ្នាំពុលហើយឯងឯព្រះអង្គម្ចាស់របស់យើងគឺស្រឡាញ់កាងខ្លាំងមែនទែនចឹងតែយើងចិត្តទៅតំណក់គាត់នេះសារការតំណរាប់ចង់ឲ្យយើងជួបគ្នានៅវីដេអូក្រោយជួបប៉ាសនាល្អពីខ្ញុំសញ្ញាគ្នាបាយបាយដាក់